Bonjour à toutes et à tous, j'espère que vous allez très bien. Aujourd'hui, nous allons apprendre des nouveaux mots concernant la famille.បាទសួស្តីអ្នកទាំងគ្នាថ្ងៃនេះយើងនឹងរៀនមេរៀនថ្មីមួយដែលតាក់ទងទៅនឹងពាក្យនៅក្នុងគ្រួសារla famille les périodes de la vie គ្រួសារណាគ្រួសារចឹងអ្នកទាំងគ្នាដឹងហើយនៅក្នុងភាសាបារាំងគឺយើងត្រូវតែចេះស្គាល់អំពីពាក្យដែលតាក់ទងទៅនឹងក្រុមគ្រួសារឧទាហរណ៍ថាប្តីប្រពន្ធឪពុកម្ដាយណាជីដូនជីតាយើងប្រើយ៉ាងដូចនៅជាភាសាបារាំង Alors avant de commencer je voudrais vous inviter à lire et à regarder le diagramme មុននឹងចាប់ផ្ដើមខ្ញុំចង់អ្នកទាំងនេះពិនិត្យមើលមេធាងគ្រួសារនេះសិនណាចឹងអ្នកទាំងនេះមើលនេះគឺជា Victor ហើយ Jeanne Victor Jeanne Victor និង Jeanne រៀបការជាមួយគ្នាទៅណាបង្កើតបានជាកូន2នាក់កូនប្រុស Mark កូនស្រី Veronique បន្ទាប់មកកូនប្រុសរបស់ Victor និង Jeanne រៀបអាពាហ៍ពិពាហ៍ជាមួយនឹង Caroline ណាហើយបានកូន2ឈ្មោះ Ariane និង Felix ចំណែកឯកូនស្រីរបស់ Victor និង Jeanne នេះក៏រៀបការជាមួយនឹង Denis ដែរហើយបានកូនប្រុសមួយឈ្មោះ Nicolas អូខេអញ្ចឹងនៅពេលបន្តិចទៀតនេះគឺយើងនឹងសិក្សាថា Victor នៅពេលនេះគឺត្រូវជាប្តី Jeanne ត្រូវធ្វើជាប្រពន្ធណាអញ្ចឹងពាក្យថាប្តីជាភាសាបារាំងមានន័យដូចម្ដេចណាឬក៏យើងនិយាយថាម៉េចហើយពាក្យថាប្រពន្ធអូខេជាភាសាបារាំងគេថាម៉េចអូខេចឹង Caroline ឬក៏ Mark នេះគឺជាកូនណាកូនប្រុសគេថាម៉េចចុះកូនភាសាគេថាម៉េចណាបងប្អូនមានន័យបែបហ្នឹងអូខេចឹងបងប្អូនពិនិត្យមើលយល់សិនមកណាក៏ Caroline Mark ក៏រៀបការជាមួយគ្នាទៅបានកូន2ណា Veronique Denis មានកូន1អូខេអញ្ចឹងកូនរបស់ Caroline និង Mark នេះ Felix Ariane ហើយនិង Nicolas នេះគឺជាបងប្អូនជីដូនមួយនឹងគ្នាអូខេចឹងបងប្អូនជីដូនមួយគេថាម៉េចណាបងប្អូនតោះអញ្ចឹងយើងចាប់ផ្ដើមកុំឲ្យខាតពេលណាអូខេយើងមើលបន្តិចម្ដងសូមអ្នកបងប្អូនពិនិត្យមើល Victor et Jeanne sont mariés គេថា Victor ហើយនិង Jeanne គឺបានរៀបការជាមួយគ្នា Victor est le mari de Jeanne Victor នេះគឺជាប្តីរបស់ Jeanne Jeanne est la femme de Victor Jeanne គឺជាប្រពន្ធឬជាភរិយារបស់ Victor មានន័យចឹងណាបងប្អូន Ils ont deux enfants គាត់មានកូន2នាក់ណាកូនគាត់2នាក់នេះd'accord un fils Marc កូនប្រុសគឺឈ្មោះ Marc អូខេអញ្ចឹង Marc ជាកូនប្រុសរបស់ Victor និង Jeanne et une fille Véronique ហើយកូនស្រីមួយគឺឈ្មោះ Véronique Victor et Jeanne sont les parents de Marc et Véronique អញ្ចឹងគេថា Victor និង Jeanne គឺជាឪពុកម្ដាយរបស់ Marc ហើយនិង Véronique អូខេតោះនេះតាមឲ្យតន់ណា Marc est le frère de Véronique Véronique est la sœur de Marc គេថា Marc គឺជាបងប្រុសរបស់ Véronique ហើយ Véronique នេះគឺជាប្អូនស្រីរបស់ Marc d'accord បងប្អូននេះអញ្ចឹងបងប្រុសគេហៅថា le frère ណាប្អូនស្រីឬក៏បងស្រីគេហៅថា la sœur អូខេបងប្អូននេះសូមពិនិត្យមើលបន្តិចទៀត Marc est marié avec Caroline Marc est marié avec Caroline Marc គាត់រៀបការជាមួយនឹង Caroline ណាបងប្អូននេះ marié ហ្នឹងគឺរៀបការ Marc est marié avec Caroline Marc រៀបការជាមួយនឹង Caroline Caroline est la belle-fille de Victor et Jeanne ចឹងគេថា Caroline នៅពេលនេះគឺคล้ายទៅជាកូនប្រសារស្រីរបស់ Victor ហើយនិង Jeanne បងប្អូននេះ la belle-fille ហ្នឹងគឺកូនប្រសារស្រីណាបងប្អូននេះកូនប្រសារស្រីអូខេ Victor est le beau-père de Caroline នៅពេលនេះ Victor គាត់ខ្លាចទៅជា beau-père របស់ Caroline beau-père មានថាឪពុកក្មេកណាបងប្អូននេះ beau-père
កុំប្រើថាឪពុកសង្ហាណាបងប្អូនពីព្រោះបោគឺសង្ហាពេលខ្លះគឺឪពុកកុំប្រើថាឪពុកសង្ហាអូខេគឺយើងប្រើថាឪពុកក្មេកកន្លែងនេះអញ្ចឹង Victor គឺជាឪពុកក្មេករបស់ Caroline Jeanne est sa belle-mère អូខេចំណែក Jeanne គឺជាម្ដាយក្មេករបស់ Caroline នេះហើយអូខេ Victor et Jeanne sont les beaux-parents នៅពេលនេះ Victor និង Jeanne គឺគាត់ខ្លាចទៅជាឪពុកម្ដាយក្មេករបស់ Caroline ហើយណាបងនេះ Caroline est aussi la belle-sœur de Véronique តើអ្នកឃើញទេ Caroline est aussi la belle-sœur de Véronique នៅពេលនេះគេថា Caroline នេះគឺខ្លាចទៅជាបងថ្លៃរបស់ Véronique អូខេចឹងតើនេះសូមមើលណា la belle-sœur គឺមានថាបងថ្លៃស្រីណាកូនបងថ្លៃប៉ុន្តែស្រីណាបងនេះអញ្ចឹង belle ប្រើតែស្អាត sir បងស្រីប៉ុន្តែសូមកុំប្រើថាបងស្រីស្អាតណាយើងអាចប្រើថាបងថ្លៃនេះនៅក្នុងរង្វង់គ្រួសារណាពាក្យដែលយើងប្រើប្រាស់អំពីសាច់ញាតិហ្នឹងគឺមានថាបងថ្លៃស្រីណាកូនសូមមើលបន្តទៀត Véronique est mariée avec Denis Denis est le gendre de Victor et Jeanne ណាបងប្អូននេះសូមមើលគេថានៅពេលនេះគឺ Véronique ហ្នឹងគាត់បានរៀបអាពាហ៍ពិពាហ៍ជាមួយនឹងលោក Denis អូខេនេះ Véronique ក៏រៀបការជាមួយនឹង Denis ហើយគេថា Denis est le gendre de Victor et Jeanne ណាបងប្អូននេះជឿមានថាម៉េចនៅពេលនេះគេថា Denis គឺជាកូនប្រសារប្រុសនៅតនេះកូនប្រសារប្រុសរបស់ Victor និង Jeanne អូខេគេនៅចំណាំណាDenis សំទោស le gendre មានន័យថាកូនប្រសារប្រុសអូខេ son in law កូនប្រសារប្រុសរបស់ Victor ហើយនិង Jeanne il est aussi le beau-frère de Marc អញ្ចឹងនៅពេលនេះគឺDenis គាត់ខ្លាចទៅជាប្អូនថ្លៃណាប្អូនថ្លៃប្រុសរបស់ Marc អូខេ le beau-frère គឺប្អូនថ្លៃណាបងប្អូនប្អូនថ្លៃប្រុសណាកូនសូមមើលបន្តទៀតអូខេ Marc et Caroline ont deux enfants ណាបងប្អូននៅពេលនេះ Marc ខ្ញុំទៅលើបន្តិច Marc ហើយនិង Caroline ont deux enfants Marc ហើយនិង Caroline ហ្នឹងគាត់មានកូនប្រុសសំទោសកូនមានកូនណាបងប្អូនកូន2នាក់ enfant ហ្នឹងគឺយើងមិនបញ្ជាក់ថាប្រុសស្រីទេគឺមានថាកូនទេមានកូន2នាក់ Ariane et Félix ណា Ariane ហើយនិង Félix កូនរបស់ Caroline និង Marc ហ្នឹងគឺឈ្មោះ Ariane មួយហើយនិង Félix មួយណាកូន Ariane et Félix qui sont les petits enfants de Victor et Jeanne អញ្ចឹងគេថា Ariane ហើយនិង Félix គឺជាចៅរបស់ Victor ហើយនិង Jeanne អញ្ចឹងតោះនេះចំណាំណាពាក្យថាចៅគឺ les petits enfants អូខេ les petits enfants enfant មានថាក្មេងទៅដល់ពេល petit ក៏តូចដែរប៉ុន្តែនៅពេលនេះយើងកុំប្រើថាក្មេងតូចយើងអាចនិយាយថាចៅអូខេប្រើថាចៅអូខេបន្តមកទៀត Ariane est le petit fils ហើយ Ariane គឺជាចៅស្រីនៅតនេះ petit fils មានថាចៅស្រីចំណែកឯ Félix est le petit fils ហើយ Félix វិញគឺជាចៅប្រុសរបស់ Victor ហើយនិង Jeanne ហ្នឹងមានន័យអញ្ចឹងណាមើលតទៀត Victor et Jeanne sont les grands-parents d'Ariane et Félix អញ្ចឹងនៅពេលនេះ Victor ហើយនិង Jeanne គាត់ខ្លាចទៅជាជីដូនជីតារបស់ Ariane ហើយនិង Félix ហើយអូខេនេះតោះនេះសូមមើលណា Victor Jeanne Ariane Félix អញ្ចឹង Ariane Félix ជាចៅហើយ Victor និង Jeanne គឺជាជីដូនជីតាវិញហើយមានន័យអញ្ចឹងណា Victor est le grand-père et Jeanne est le grand-mère ពាក្យថា grand-père មានថាជីតាឬក៏តាអញ្ចឹងទៅណាបងប្អូននេះហៅតាមចិនកងម៉ាអញ្ចឹងទៅណាet Jeanne le grand-père pardon et Jeanne le grand-mère មានថាជីដូនណាបងប្អូនយាយអូខេសូមបន្តមើលទៀត Véronique et Denis
ông ăn fish Véronique hỏi năng Denis nó còn miền con pro mà nè Nicolas chúng mình Nicolas est le cousin d'Arjan et Félix Nicolas cứ chia ôn rồi chữ bong ôn chỉ đồn mùiរបស់ Arjan này năng Félix Arjan est la cousine de Nicolas cho nên số mơ á cái nào bong ôn chỉ đồn mùi pro dương pra pi thay le cousin đặc biệt bong ôn chỉ đồn mùi sấy dương pra pi thay là cousine ok cousin cousine khác nữa á chẳng Nicolas cứ chia bong ôn chỉ đồn mùi proរបស់ Felix ហើយ Felix គឺសំទោសហើយ Ariane គឺជាបងប្អូនchỉ đồn mùiស្រីរបស់ Nicolas được không số mộtបន្តទៀត Marc est l'oncle de Nicolas នៅពេលនេះ Marc ក៏ខ្លាចទៅជាអ៊ំហើយក៏ខ្លាចជាអ៊ំរបស់ Nicolas អូខេ Caroline est sa tante ហើយ Caroline ខ្លាចជាគេខ្លាចជាមីនខ្លាចជាអ៊ំស្រីអញ្ចឹងទៅ Nicolas est le neveu de Marc et Caroline នៅពេលនេះ Nicolas ក៏ខ្លាចទៅជាក្មួយណាខ្លាចទៅជាក្មួយ neveu គឺក្មួយប្រុសរបស់ Marc ហើយនិង Caroline ចំណែកឯ Ariane est la nièce de Véronique et Denis Ariane គឺជាក្មួយស្រីរបស់ Véronique ហើយនិង Denis តើក៏ហើយសូមអ្នកនរនេះបន្តមើលទៀតឬ Marc កំណត់សម្គាល់កំណត់សម្គាល់ d'habitude on appelle la mère maman et le père papa តើនេះសូមមើលកន្លែងកំណត់សម្គាល់នេះមានន័យថាជាទូទៅគេនិយាយថាម្ដាយហ្នឹងគេកម្រប្រើពាក្យ mère គឺប្រើថា maman អូខេ maman មានន័យថាម្ដាយមានន័យថាម៉ាក់ père មានន័យថាpapa អូខេយើងប្រើពាក្យ papa វិញ papa ហ្នឹងគឺមានន័យថាឪពុកឬក៏ប៉ាអញ្ចឹងទៅអ្នកនរនេះOn appelle le grand-père papi et la grand-mère mamie ដល់ពេលជីដូនជីតាវិញជីតាគឺគេលែងសូវប្រើ grand-père ហើយគេប្រើ papi ជំនួសវិញគេវាខ្លីជាង papi ហើយដល់ពេលជីដូនហ្នឹងគេប្រើថា mamie អូខេ papi mamie ទៅនេះកុំច្រឡំគ្នាណា maman ម្ដាយ mamie ជីដូន papa ឪពុកឬក៏ប៉ាដល់ពេល papi គឺជីតាណា On appelle l'oncle tonton នៅពេលនេះអ៊ំប្រុសហ្នឹងអ៊ំប្រុសឬក៏ពូហ្នឹងគេអាចប្រើពាក្យថាតុងតុងក៏បានដែរដែលមានន័យថាអ៊ំប្រុសឬក៏ពូហ្នឹងហើយឡាតង់ទៅមានថាតាទីដល់ពេលមីងឬក៏អ៊ំស្រីវិញយើងអាចប្រើពាក្យថាតាទីនៅក៏ខ្ញុំសូមរំលឹកឡើងវិញបងប្អូនណាខ្ញុំសូមនិយាយពាក្យនៅក្នុងហ្នឹងក៏អស់ឡើងវិញដើម្បីអ្នកនរងាយយល់អញ្ចឹង marié មានថារៀបការហើយនៅតនេះ marié ជាគុណនាមណា le mari មានន័យថាប្តី la femme មានន័យថាប្រពន្ធ enfant មានន័យថាកូន un fils កូនប្រុស une fille កូនស្រី les parents មានន័យថាឪពុកម្ដាយ le frère មានន័យថាបងប្រុសឬក៏ប្អូនប្រុស la sœur បងឬក៏ប្អូនស្រី marié avec រៀបការជាមួយនៅតនេះ marié avec អូខេឧទាហរណ៍ថា Marc est marié avec Caroline Marc រៀបការជាមួយនឹង Caroline La belle-fille មានថាកូនប្រសាស្រី le beau-père មានថាឪពុកក្មេក sa belle-mère មានថាម្ដាយក្មេកអ្នកទាំងគ្នាហើយ les beaux-parents មានថាឪពុកម្ដាយក្មេក belle-sœur មានថាប្អូនថ្លៃស្រីអ្នកទាំងគ្នាប្អូននិយាយទៅគឺបងថ្លៃឬក៏ប្អូនថ្លៃស្រីតើក៏លើសងថ្លៃមានថាកូនប្រសាប្រុស beau frère មានថាបងថ្លៃនៅតនេះបងថ្លៃប្រុស les petits enfants មានថាចៅ petit fille ចៅស្រីអូខេ grand parent មានថាជីដូនជីតា grand père ជីតា grand mère ជីដូន le cousin មានថាបងប្អូនជីដូនមួយប្រុស la cousine បងប្អូនជីដូនមួយស្រី l'oncle អ៊ំឬក៏ពូtante មានន័យថាមីងឬក៏អ៊ំស្រី le neveu មានថាក្មួយប្រុស la nièce មានថាក្មួយស្រីអូខេអញ្ចឹងj'espère que vous avez bien compris notre vocabulaire de la famille aujourd'hui et je vous remercie d'avoir regardé à la prochaine ខ្ញុំសង្ឃឹមថាអ្នកទាំងអស់នេះយល់ណាយល់អំពីពាក្យ
តកតងទៅនឹងគ្រួសារនេះហើយអរគុណសម្រាប់ការតាមដានទស្សនាយើងជួបគ្នាវីដេអូក្រោយៗទៀត Au revoir